ោកខែបាំងឆាត់ឆាត់បាំងលោកខែកើតជាកូនខ្មែរត្រូវតែចេះខ្មាស់កុំធ្វើមុខខ្មោនៅមុខចាស់ចាស់ត្រូវតែចេះខ្មាស់ព្រោះយើងជាខ្មែរកុំធ្វើចរិតខ្មោចអាសោចគេខ្មាស់ខ្មែរកុំផ្ដេសផ្ដាស់ប្រយ័ត្នខ្មាស់ពួកខ្មាំងយេអើយអើយចង់បានថាជំងឺសពថ្ងៃទឹកនោមផ្អែមប្រៃឈឺតសៃឈឺតសោងឈឺតលាក់ឈឺតគៀកឈឺក្លៀកឈឺបេះដូងអាចឈឺបាច់បកាច់តោងគ្រោះថ្នាក់ចរាចរណ៍ជំងឺខ្លះក៏ឈឺច្រើនខ្លះក៏ឈឺតាច់ខ្លះឡើងជាតិអាសិចខ្លះឡើងជាតិស្ករបវៀនកាពះថ្លើមចាប់ដើមឈឺតអាឈាមខ្មៅឈាមសវាទៅស៊ីឈាមក្ហមវាមានរឹសដងបើរឹសដងបាត់គ្រោះក្នុងក្រមាត់គ្រោះក្នុងកណ្ដងនោះពាកចាស់ពលថាជើងជើងធាត់ឈឺមាត់ស្គមបើឈឺមុំឆាប់ទៅពេទ្យប្រយ័ត្នងាប់តែស្លេកតាញ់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 អើយចុំអេនោះមើលទៅប៉ណ្ណឹងទេកាយសម្បទានៅក្រាន់បើអើយតាលាខ្ញុំបារម្ភតាតាលាឯងទេយប់មិញហ្នឹងអាម៉ោង3ចិត្តភ្លឺហ្នឹង3ចិត្តភ្លឺហ្នឹងឡានសរ៉ែនតិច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 បុកទៀតតាលាឯងស្មាតាលាឯងតាខ្ញុំឃើញខ្ញុំដូចខ្ញុំឮដែរហ្នឹងហើយស្រាប់តែតាឡាញ់សោះអើអាចៅណែចៅនេះជាអរគុណចៅហ្នឹងញ៉ៃចៅល្អណាស់ហ្នឹងហើយអំប៉ាតែមកខ្ញុំអាយុប៉ុណ្ណឹងអត់ទាន់មានអាណាចូលទៅដឹងមួយសោះចៅអាចៅសំខាន់យើងរៀបអតចរិតឲ្យល្អទេមិនខ្វះទេប្តីចង់យក10ក៏បានដែរអូមែនទេតាហ្នឹងអីតាមរៀបសួរអើហើយពុកមកផ្ទះតាផ្លិចយកធៀបការមកអូអញប្រញាប់ពេកឥឡូវតែនេះតលបងអញតាមែនបាទជើញកាពីណាកាលបងអីគឺកាអន្តិតកាខ្ញុំមែនខ្ញុំឯកាវាអឺអត់មើលនឹងទៅណាហ្នឹងអញ្ចឹងបានកំពុងតែបដែបដៅចៅហ្នឹងណាហ្នឹងពេលដែរអាអូនឯងចិត្តថាដែរចិត្តដែរឯនេះមិនតន់ទេទៅដល់កងពាន់ទី1ឯងហ្នឹងហ្នឹងចង់និយាយថាពេលដែលយើងមានគេហៅថាគូសកលស្វាមីអីអញ្ចឹងណានិយាយចំប្តីយើងត្រូវចេះរៀបចំអតចរិតឲ្យសភាពរៀបសារចេះផ្គត់ផ្គង់ម៉ែឪណាខាងប្តីនឹងឲ្យដូចម៉ែឪខាងយើងអញ្ចឹងចា៎ហ្នឹងធ្វើម៉េចបំរើបាយទឹកអីឲ្យគាត់ឲ្យបានត្រឹមត្រូវព្រោះយើងជាកូនប្រសាកុំឲ្យគេដៀពូជយើងណាហ្នឹងមិនត្រឹមតែបងប្អូនម៉ែឪទេអ្នកចិត្តខាងអីក៏ដោយយើងត្រូវចេះរុះរាយរាក់ទាក់យកអ្នកចិត្តខាងធ្វើជាភូមិផងលបងហ្នឹងមានបញ្ហាអសន្នអន់ក្រអីគេចេះជួយគ្នាទៅវិញទៅមកគេហៅថាវប្បធម៌ចែករំលែកជួយទុក្ខធរៈគ្នាណាហ្នឹងចង់និយាយអពីទឹកឯងក៏អញ្ចឹងដែរស្ដាប់ឪដូចថាកូនឯងយើងបានកូនប្រសាទៅយើងចាប់ទុកកូនប្រសាហ្នឹងចាប់ទុកម្ដាយគេក៏ដូចម្ដាយយើងដូចឪពុកយើងដូចគ្នាអញ្ចឹងណាដូចរំលែកបដៅចៅអញ្ចឹងណែបាទវាអត់ខុសទេដល់ហើយអរគុណពុកធម្មតាពុកអាមិចតាពុកអញឪឯណាបាទទៅពុកមិនតាឯណាណាស់ឯងខំប្រឹងប្រែងរកស៊ីណាកាលណាក្រទៅគឺលហាមកចៅណាវាអត់ល្អទេខំឡើងណាកុំបំពួរទៅគ្នាតែផឹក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 អត់បានទេឥឡូវចេះខ្ញុំមានដំណារឿងមួយណាឲ្យកូនឲ្យចៅទាំងអស់ហ្នឹងពិចារណាឆ្លោះបញ្ចាំងពីតត្តភាពគ្រួសារនីមួយនីមួយណាណាំងណាំងណាំងរឿងនេះពិតទេពិតអេយាយមិនពិតហ្មងអូអាគេមើលតាមអីគេហ្នឹងដឹងឲ្យខ្ញុំនិយាយគេហៅថាអាតេឡេក្រាមអីគេនោះគេតាមតាមបេសប៊ុកហ្មងហ្នឹងវីដេអូអីគេនោះខ្ញុំអត់ចេះអូ Facebook អូ Facebook អូឥឡូវតោះទៅក្នុងចាក់ទាំងអស់គ្នាមើលទាំងអស់គ្នាណាចាក់ណាអត់នៅមើលនេះចុះអត់ទេបាទតោះមើលយកចិត្តទុកដាក់តោះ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 
ម៉ែធនំធនំម៉ែប្រយ័ត្នកលិចឈើច្រុកដួលបាក់ថ្មិញធនំម៉ែអូយម៉ែជន់ជើងខ្ញុំម៉ែត្រងភ្ញាក់ភ្ញាក់ចឹងម៉ែនឹងម៉ែម៉ែម៉ែសម្រាប់ចុះម៉ែសម្រាប់ម៉ែអង្គុយស្រួលខ្លួនណាម៉ែណាអូខ្ញុំដាល់ឲ្យធ្វើអីធនំសឹងអីហើយនោះខ្ញុំទៅសើម៉ែនេះចេះយកជ្រើច្រត់នេះអានេះខ្សែភ្លើងណាម៉ែអង្គុយស្រួលម៉ែខ្ចប់ពុតម៉ែអា100អំពែណាយកមកធ្វើជ្រើច្រត់យកឡងឲ្យណាទៅលោកព្រីភើឆក់ឯងជួយច្បាច់ដៃច្បាច់ជើងម៉ែតិចមកគាត់ចុកដៃចុកជើងចេះម៉ែម៉ែឯងដូចថាយើងមិនសូវស្រួលក្នុងខ្លួនរឿងស្ពឹកដៃស្ពឹកជើងមិនអីអាសាអាលាស់ចេះមិនអាលាស់ហើយយើងពុតខ្លួនពុតប្រាណណាធម្មតាឯងម៉ែចេះមិនក្នុងខ្លួនម៉ែម៉ែហើយម៉ែនិយាយម៉ែអីទេមុនថាឈឺតែដៃលើឈឺអណ្ដាតទៀតម៉ាណងអូនណាចាចាបងនៅផ្ទះជួយមើលថែអាសាម្ដាយបងផងណាអូនអត់អីទេបងមកហាញទនីអូយអូនមើលថែអាបើគាត់មិនឈឺបងថាអីទេប៉ុន្តែគាត់មានជំងឺជាប់ខ្លួនអញ្ចឹងអូនឯងនៅផ្ទះជួយមើលបាយចំណីគាត់ផងចាអត់អីទេទុកចិត្តលើអូនណាបងមកឯងទៅណាទៅហើយនេះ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 បងទិញមកជូរមកផ្ញើនេះមកជូរគ្រប់មុខឆ្ងាញ់ណាស់អូនហើយកន្លែងយាយ10000កន្លុកនោះឆ្ងាញ់ណាស់ផ្ញើពីណាគេបងផ្ញើអូនឯងអូស្មៃលូនឯងញ៉ាំទៅឯងក៏លួចចាញ់បានកូនបានចៅគេណាអូនចាម៉ែម៉ែម៉ែមកនេះចាំខ្ញុំមើលឲ្យបងក៏ទៅណាទៅម៉ែបាទអូកូនម៉ែម៉ែម៉ែសុំអីគេម៉ែម៉ែឡាញឥឡូវកូនត្រូវធ្វើការឲ្យម៉ែម៉ែឯងនៅមួយពុតខ្ញុំម៉ែណាម៉ែទោះម៉ែឈឺចឹងណាក៏ដោយអត់អីទេចាំខ្ញុំមើលក៏ម៉ែយើងមិនចោលដែរខ្សែដៃស្លាញ់ណាស់ហ្នឹងហើយអូម៉ែស្អាតម៉ែជិះម៉ែម៉ែលាស់ដាច់ម៉ែលាស់ជិះលាស់ជិះម៉ែលាស់លាស់ម៉ែក៏លាស់ភឺចេះលាស់អូនអើយអូនធ្នំធ្នំអូនម៉ែគាត់ឈឺច្រឡាក់ចេះឥឡូវម៉ែសាក់វាយមុខបាយដល់អត់បាយមុខទៅណាម៉ែម៉ែអូនៅធ្ងន់ម៉ែអាសាលាស់ដាច់ចឹងអាលាស់ជើងណាម៉ែម៉ែអាសាដើរមើលបាច់ជើងម៉ែចឹងអូនណាអូនចាបងចាបងដល់មកធ្វើការអូនណាអត់អីប្តីសម្លាញ់បងឯងទៅចាំអូនមើលថែម៉ែអូនឯងជួយមើលថែម៉ែបងផងឬនៅទុកចិត្តលោកអូនណាបងអត់អីម៉ែខ្ញុំលាធ្វើការឲ្យម៉ែម៉ែឯងអាសាដើរហាត់ប្រាណណាម៉ែណាអឺហើយដល់ម៉ោងបាយម៉ែឯងប្រាប់ប្រពន្ធខ្ញុំគាត់ដូរបាយភាសាម៉ែណាម៉ែចាំចាំកូនបិចុកបាយម៉ែណាកុំឲ្យគាត់ធ្វើអីលឿននៅចាចាបងអត់អីបងឯងទៅធ្វើការបងណាអរគុណណាអូនណាអូនស្រឡាញ់បងទៅចាំមើលមើលម៉ែមើលម៉ែចាបងចាញ៉េគេណោះអូយដាក់កូនចង់ប្រាប់រឿងអីអត់ទេទូឯងកំសត់ទឹកភ្នែកទឹកស្បោគ្មានប្រយោជន៍នោះទេបាយអូនហើយចាំបងចាអូចាំអូនបើចង់បងមកឯងទៅអត់អីចាំអូនបើចង់បងបងអូនឃើញយកបាយមកអស្ចារ្យអូយម៉ែគ្រាន់តែបងទៅប៉ុណ្ណឹងនឹងយំណាស់គាត់ធ្វើអីអូនមិនខ្ញុំមិនយំផងឯងបងលឺស្អីគេស្រែកខ្លាំងខ្លាំងមិញចាអូខ្ញុំស្រែកឲ្យឆ្មាឆ្មាវាមកមកខាំជើងម៉ែហ៎ម៉ែពុំឈឺជើងហ៎អីឲ្យលោះដៃលោះជើងជើងម៉ែកុំឲ្យវាឈឺចាអូនបងអរគុណអូនណាយកទៅមើលថែសាម៉ែបងអូនណាចាបងចាអត់អីទេចាំអូនបើចុកបាញ់ទៅបងណាបងកុំកុំឆាប់មកវិញពេកឬអត់មិនចាប់ព្រែកទៅទៀត
វាមិនហូបហ្នឹងដៃហ្នឹងប៉កែដៃហ្នឹងហ៎ប៉កែហ៎កែណាស់ដៃហ្នឹងលុកនៅស្ងៀមទេដៃហ្នឹងនៅស្ងៀមហ៎លុកទៀតហើយលេងខ្ញុំសុខបាយចង់ងាត់ត្រោមការពីជ្រុលជ្រុះតែបើជ្រុលទៅហួសកុំភ្លេចឲ្យបានហិតបងល្អពីម្ចាស់ហាងផឹកស៊ីគ្មានទៅរៀបទុករៀបឯងបើកនេះមកគឺបើកមាត់ហ្មងបំបើកមាត់មិនវិញអ្នករោស៊ីហើយហើយមើលម្ចាស់ហាងស្លៀកពាក់ឡើងអារីឥឡាបើមិនស្លៀកពាក់ចឹងការងាររោចំពុកលើខ្ញុំបើឯងនៅតែតែងខ្លួនឯងមិនស្អាតមិនអីស្មានតែខ្ញុំរងឯងនឹងខ្ញុំមកហត់អីការងារផ្ទះមកកណោបើឯងចឹងឯងមកធ្វើខ្ញុំរងឯងអីព្រោះថ្ងៃអាណាធ្វើចុះខ្ញុំចង់និយាយថាឯងមកធ្វើខ្ញុំហើយជាស្រីមេផ្ទះហើយការងារផ្ទះដាំបាយជូនកូនតារៀនមហោបាយទឹកអីឯងនេះខ្ញុំអត់ហត់ទេនឹងហើយខ្ញុំចង់និយាយនឹងដាំបាយលាងចានជូតពេងជូតកៅជូតអីទាំងអស់មិនការងារខ្ញុំរាប់រងជំនួសឯងហើយឯងនិយាយជាមួយខ្ញុំផ្នែកឯងមើលទៅណាអីសាកជាមួយមើលឯងនិយាយជាមួយអ្នកផ្នែកក៏និយាយជាមួយខ្ញុំ
ឯងឯងបែរមកខ្ញុំតែភ្នែកឯងបែរទៅអ្នកភ្លេងមកឥឡូវរៀបចំកន្លែងទៅមិនខ្វាត់ទេសំខាន់ឲ្យតែយើងស្ដាយទៀតឆ្ងល់ឯងបានខាងមួយទៅមូលឯងឯងឯងអូយមកប្រចាំមានសួរមកបាទបាទមិនសួរថ្ងៃហ្នឹងមានមហូបថ្មីថ្មីច្រើនណាបងអញ្ចឹងហ៎ចាបាញ់ចំភាសាអីមានតើអូនចាឥឡូវស្អាតជាងសាល់មិញមានអីអញយាយប្របីលឺប្របីក្រោមក៏ហោមប្រាក់មកអញឯមុនពួកអញ្ចឹងបីលឺបីក្រោមបងខំមហូបពិសេសមានបងនេះខ្ញុំឆ្ងល់ហើយនេះពីនេះអីគេអូនពូអញមកផឹកអពមមហូបកន្លែងណាមានតុកហ្នឹងអីធម្មជាតិធម្មជាតិអានេះរបៀបធម្មជាតិសាមញ្ញសាមញ្ញអុយចឹងហីល្អបងអញ្ជើញមកអញ្ជើញអានេះផាសុខភាពបាទអញ្ចឹងអាពីមុនហ្នឹងផឹកផឹកហ្នឹងវាសាមញ្ញទំនើបពេកហីហ្នឹងហើយយើងរស់អាឡៃសាមញ្ញសាមញ្ញម្ដងណែនិយាយអូនណាប្តីអីចាប្តីប្តីបងប្តីមើលពីជះគេចឹងហ៎ណ៎ហើយខនកាស្លៀកពាក់អញក៏គេម៉ៃមកដែរលេងក្បាលខ្មោលណាលេងក្បាលវាចោលយកក្បាលមកវិញខ្មោលពួកអាពួកព្រាងអីវិញយកក្បាលមកអញយកក្បាលមកនេះវាមិនស្រួលអឺក្បាលនោះកន្លឹកស្អាតជួយមកជួយចំមើលវាលើកមហោបាហើយអត់មើលថាចំប៉ែតភ្នែកណាដាក់ចំពួកនេះនោមនេះនិយាយក្បាលក្បាលមកឃើញមកផឹកអញមើលលុយអីមិនមិនលេងសើចអីមកវិញណានេះអញទៅចិត្តបងខ្វះអីក៏មកឲ្យក៏បានដែរបងឥឡូវយើងផឹកស៊ីឯនឹងវាបើសុបាយម្ដងអាយថាផឹកស៊ីរាល់ដងដូចវាអត់សូវសុបាយដែរដែរក៏ស៊ីឡើងអញ្ចឹងដែរដែរបាទអើយអាហ្នឹងតែអញគិតពីផ្ទះមកហើយឥឡូវអញចង់បបួលឲ្យផឹកស៊ីលេឲ្យប្លែកមកលេគេប្លែកមិនមកដាក់មួយសិនចាំនិយាយបើផឹកអាបើផឹកផឹកសិនមកផឹកសិនបងមានការអីចាំហើយនឹងកំឡុងទៀតណាបងដេញវាទឹកក្រោយអញឃើញមុខវិញអញអួតឡើយតែឯងទៅផ្លាស់កៅអញចឹងឃើញអត់បងធ្វើការអីចាំហើយនឹងបងបងចង់ឃើញមុខក្នុងផ្លាស់កៅទៅជឿវានឹងនិយាយជាមួយភញសិនវាអូនអញដេញវាចាញ់អញឃើញមុខវាអញផឹកចូលទេហ៎វាអាស្រាឆ្នាំដល់ចឹងទៅធំឡើងដូចតែមកអូស្រាខ្លាំងមកកៅមកកៅបងមកអានេះផឹករៀងវាជាប៉ាក្តៅពោះហួរអីប្រាំតែនិយាយថាអីគេអញចង់លេងផឹកលេងហ្គេមមួយហ៎ហ្គេមអីគេតែគេផឹកគូមុខមកប៉ាវគូមុខមកគូមុខអើមានស្អីគូអ្ហអញស្អីក៏បានដែរអងអើមចាហាងចាហាងអូខ្មៅខ្មៅអីទៅលេងកន្លែងនេះបាទមកមកហើយប្រកាន់ប្រជាចាំចាហាងមានមានអូឡងបាទមកនេះមកនេះគាត់អាហ្នឹងទៅមកដូចលឺមកអាមិនលឺទេបងបងហៅចឹងលឺតលុយចឹងខ្ញុំវាលឺលុយវិញមកបាទបាទឯមានអីអាប្រដាប់លៀបមុខឯមានអីលៀបមុខអូខ្មៅអូមកខ្ជិមកខ្ជិមែនទេមានមកជូងអីចឹងជូងអូជូងឆ្នាំងឆ្នាំងអាហ្នឹងជួយខ្ញុំចង់លៀអាហ្នឹងដងគេជូងឆ្នាំងបងអូច្រឡំអងជាស្ដីណ៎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 អាយកាញ់លុយអញលុយចាចូលមកអញមិនហេចូលមិនអាហ្នឹងឯងមិនគូមកឯងហ្នឹងអូចាញ់ចាញ់ខ្ញុំដាក់បាបមែនបងអឺសបាបាខ្ញុំពងគុំអាហ្នឹងយូរហើយអញធ្វើស្អីហេញ៉ាឡើយឲ្យស្ងៀមឲ្យចាញ់គេនេះជួលគេឲ្យបាបឯងកុំភ្លឺឯងមើលត្រង់ត្រីកន្លែងណាដែលអាចសមមកមកណែណែឲ្យលុយវាណែតើអត់ចាំបាច់ចាំស្របចាំស្របបាទស្របមកផឹកមួយសិនផឹកមួយសិនអើផឹកមួយសិនមកដល់ប្រឹងហី
យ៉ាគូពីអីអើគូមកអើគូមកអើមកបាត់បួនញ៉ៃវ៉ៃនឹងអង្គុយផឹងហើយគិតថាអនាគតប្រពន្ធកូនឯងយ៉ាងណាទៅណាអញឃើញឯងថ្ងៃណាក៏ដោយមកប្រដងក្បាលគ្នាផឹកនឹងតូបហ្នឹងហើយបើចឹកកូនឯងប្រពន្ធឯងអនាគតទៅគ្នាបានអីគ្រួសារសង្ឃឹមលើមេគ្រួសារជាឪពុកជាប៉ាគេហ្នឹងហើយក្បាលវ៉ៃមកប្រដងគ្នាផឹកណាចុះឥឡូវឥឡូវឯងមកនឹងទៅអីចុះអញមកផឹកមួយឯងហ្នឹងមកអើយឲ្យខំស្លាប់ទៅចុះមកមកមកចូលមកអញខំតែខ្មាស់វាឯងមើលអូអញមកខែបានហូបម្ដងអញនឹកឃើញខ្លួនឯងទេបាយបាយហ៎បាយបាយមកតែមួយឯងមុខឯងអាក្រក់ហើយតែដើមលៀបខ្ជូងទៀតដូចស្ពូចមិនហ៎គេប្របួលលេងមកសម្លាញ់ចាំឯងជុំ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 អញច្រឡំយកផ្លែមីក្រូជុលអាអូយអញទៅលើកទី1នេះអាស្រាត្រាំកលីងឈូកអាហ្នឹងជាបើរោគអីគេអាបកាច់អត់ទេបងអីកលីងឈូកស្រាប់ឆ្នាំស្រាប់ឆ្នាំល្អមិនកលីងឈូកទេអានេះអាខ្ញុំអាម៉ាជាបើប្រមាថជាប់ខ្លើមអានេះនេះគេហៅថាស្រាឬឈើបើកម្លាំងឯងបើកម្លាំងមកបើជាជិះឲ្យមុខឥឡូវអាស៊ីអញមើលមើលស៊ីអាស៊ីឆ្នាំហ្នឹងបើចេះនិយាយយើងដាក់ឲ្យចិញ្ចៀតនៅក្នុងហ្នឹងអាឡាចេះអាយអញដាក់មកកៅដែរអញទៅមុនណាហេអញទៅណាអញទៅអញអត់មានណាមើលផ្ទះហើយវើយអូអត់មានណាមើលផ្ទះតោះទៅមើលផ្ទះបងអញដឹងថាផ្ទះហើយវាកើតអីកើតអីអាយខ្លាំងអើយអាបកាច់អាបភ្លឺអីគេអានេះទៅពេលតែក្បាលអត់ប្រយោជន៍មែនណាស្អីអាសម័យឥឡូវអាអូនហើយគេមិនបាច់ទៅមើលមិនបាច់មានអ្នកឃ្លាំមើលទេគេដាក់កាមេរ៉ាសម្រាប់ទៅភាពនឹងផ្ទះហ៊ីដាក់នៅលបងដាក់នៅក្នុងបន្ទប់ដាក់នៅផ្លូវចេញចូលអើដាក់កាមេរ៉ានៅផ្ទះកាមេរ៉ានៅផ្ទះបើយើងនៅនេះមើលមិនឃើញអញវាមិនដែលឃើញកាមេរ៉ាណាចាប់ចោលបានណាអញមិនមែនថាចាប់ចោលបានតែយើងអាចដឹងពីសកម្មភាពវាចេញចូលស្មើណាមកណាពេលណាហើយមិនបាច់ទៅមើលដល់ផ្ទះផ្ទាល់ទេហើយធ្វើមិនបានមើលឃើញអូយមើលក្បាលនេះមើលងាមនេះមើលអឺអឯងណាស់ឯងនិយាយបរៀនអើយរៀនល្ងងនោះងងដាក់បាច់មើលឃើញដល់គេដាក់កាមេរ៉ាសមត្ថភាពនៅផ្ទះគេភ្ជាប់ប្រព័ន្ធជាមួយនឹងទូរស័ព្ទរបស់យើងអញ្ចឹងយើងមើលដាក់នៅផ្ទះយើងមើលក្នុងទូរស័ព្ទឃើញហ៎យល់ទេអ្នកចាំមើលបាច់មើលផ្ទះអញបាទមើលអាអញ្ចឹងឆែកនៅប្លង់ណាប្លង់មុខផ្ទះលបងប្លង់ប្លង់ក្នុងផ្ទះប្លង់ក្នុងផ្ទះមើលឥឡូវមើលក្នុងក្នុងផ្ទះហ្មងអាបាទអាមើលអឺអូអីអាឃើញណាឃើញអត់អីបណ្ណាវាយបណ្ណាគេអានាវៃណានេះអ៊ីអ៊ីជាសាហាវម៉េអឺអីមកមកសុំមើលទីមកញ៉ាញ់មើលទីមកអញទៅតាមមើលឆៃឆៃឆៃកំពុងបាញ់ឯនេះអាទៅណាទៅណាអីចិត្តខំម៉េអងផែមកឆៃមើលទីមកហេអឺគេទៅយំមិនណាតែមកឃើញគេចោលលួចមែនហ៎អត់ទៅណាតែគឺអឺអញអញទៅបញ្ហាតោះយើងទៅមើលផ្ទះយើងដែរអីអញទៅមើលផ្ទះអញដែរមកចោលលួចបងលុយលុយបងលុយបងអត់លុយឯងឲ្យវាមកស្លឹកទៅទៅណាណាតែខ្ញុំប្រញាប់តិច